វាជារឿងគ្រោះថ្នាក់ខ្លាំងបំផុតមួយសម្រាប់អនាគតរបស់យើងនៅពេលណាដែលយើងច្រឡំថាការពន្យាពេលវាជាការអត់ធ្មត់ព្រោះរឿងពីរនេះបើយើងមើលពីសម្បកក្រៅទៅគឺដូចគ្នាខ្លាំងមែនទែនដោយសារតែវាសុទ្ធសឹងតែជាការរងចាំដូចគ្នាប៉ុន្តែអត្ថន័យពិតពីខាងក្នុងរបស់វាគឺផ្ទុយស្រឡះមួយជាការវិនិយោគពេលវេលាដើម្បីភាពល្អឥតខ្ចោះចំណែកឯមួយទៀតជាការដុតបំផ្លាញពេលវេលាចោលដើម្បីគេចវេះពីការភ័យខ្លាចការអត់ធ្មត់គឺជាជ័យជំនះនៃវិន័យដែលហ៊ានបដូរពីការឈឺចាប់បណ្ដោះអាសន្នដើម្បីយកជោគជ័យយូរអង្វែងខណៈការពន្យាពេលវិញវាជាទាសករនៃអារម្មណ៍ដែលជ្រើសរើសយកភាពស្រណុកคล้ายៗតែមួយពេលដើម្បីឲ្យខ្លួនឯងរីករាយបានមួយផ្លែតហើយក៏មានវិបដិសារីអស់មួយជីវិតក្នុងខណៈដែលអ្នកពូកែអត់ធ្មត់កំពុងតែសម្លៀងអាវុធនៃបញ្ញាដើម្បីត្រៀមលូតផ្លោះទៅមុខចំណែកឯអ្នកពន្យាពេលបែរជាកំពុងសាងសង់ជញ្ជាំងឃុំឃាំងខ្លួនឯងមិនឲ្យមើលឃើញសូម្បីតែច្រកចេញនៃបញ្ហាដូច្នេះការជ្រើសរើសរវាងផ្លូវទាំងពីរនេះមិនមែនគ្រាន់តែជាការកំណត់ពីល្បឿននៃការងារនោះទេប៉ុន្តែវាគឺជាការកំណត់ជោគវាសនាថាតើយើងចង់ក្លាយជាអ្នកសាងសង់អនាគតឬក៏ជាអ្នកសម្លាប់អនាគតរបស់ខ្លួនឯងនៅក្នុងវីដេអូនេះយើងនឹងលើកយកទស្សនវិជ្ជាចំនួន35ឃ្លាដែលនឹងបែងចែកឲ្យដាច់ពីភាពខុសគ្នានៃភាពអត់ធ្មត់និងការពន្យាពេលដើម្បីកុំឲ្យយើងយល់ច្រឡំរងចាំដោយការពន្យាពេលហើយគិតថាវាជាការអត់ធ្មត់ឥឡូវកុំឲ្យខាតពេលវេលាយូរតោះយើងទៅស្ដាប់ទាំងអស់គ្នា 1. ការអត់ធ្មត់គឺជារបៀបដែលយើងត្រៀមខ្លួនរងចាំនៅពេលដែលយើងមិនទាន់មានអ្វីសោះដែលត្រូវធ្វើរីឯការពន្យាពេលវិញវាគឺជារបៀបដែលយើងនៅតែរងចាំខណៈពេលដែលយើងមានអ្វីៗគ្រប់យ៉ាងដែលត្រូវធ្វើហើយគុណតម្លៃពិតនៃការអត់ធ្មត់គឺត្រូវបានវាស់វែងនៅពេលដែលយើងខិតខំប្រឹងប្រែងហើយប៉ុន្តែលទ្ធផលវាមិនទាន់ចេញមកវាជាការរក្សាចិត្តឲ្យនៅស្ងប់និងបន្តសកម្មភាពដដែលៗដោយក្តីសង្ឃឹមបើទោះបីជាស្ថិតនៅក្នុងភាពងងឹតក៏ដោយផ្ទុយមកវិញធាតុពិតនៃការពន្យាពេលគឺត្រូវបានលាតត្រដាងនៅពេលដែលកិច្ចការកំពុងតែកដូចភ្នំនៅចំពោះមុខយើងហើយយើងបែរជាជំនួសឲ្យការដោះស្រាយបញ្ហាយើងបែរជាពន្យាពេលទៅជ្រើសរើសយកការគេចវេះពីការធ្វើកិច្ចការនោះហើយទៅធ្វើសកម្មភាពផ្សេងដែលមិនសំខាន់ទៅវិញនេះវាបង្ហាញថាអរិយាប័ត្ររបស់យើងចំពោះស្ថានភាពគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីភាពចាស់ទុំនៃផ្លូវចិត្តរបស់យើង 2. អ្នកអត់ធ្មត់ដឹងថាពេលណាត្រូវឈប់និងពេលណាត្រូវដើរទៅមុខចំណែកអ្នកដែលពន្យាពេលមិនដឹងសូម្បីតែពេលដែលត្រូវចាប់ផ្ដើមការអត់ធ្មត់ទាមទារឲ្យមានប្រាជ្ញាក្នុងការវិនិច្ឆ័យកលៈទេសៈដើម្បីដឹងថាពេលណាគួរផ្អាកដើម្បីយកកម្លាំងនិងពេលណាត្រូវបន្តដំណើរទៅមុខវាជាការសម្រេចចិត្តដែលប្រកបដោយការគិតគូរយ៉ាងហ្មត់ចត់និងមានការយល់ដឹងពីចង្វាក់នៃជីវិតផ្ទុយស្រឡះពីនេះអ្នកដែលពន្យាពេលគឺតែងតែជាប់គាំងនៅក្នុងភាពស្រពេចស្រពិលនិងមិនអាចធ្វើការសម្រេចចិត្តដើម្បីចាប់ផ្ដើមបាននោះទេពួកគេតែងតែរងចាំពេលវេលាដែលល្អឥតខ្ចោះតែในការពិតវាមិនធ្លាប់កើតមាននៅលើផែនដីនេះទេការបរាជ័យក្នុងការចាប់ផ្ដើមនេះហើយវាគឺជាដើមហេតុដែលធ្វើឲ្យពួកគេនៅត្រឹងមួយកន្លែងជារៀងរហូត 3. អ្នកអត់ធ្មត់ពួកគេធ្វើសកម្មភាពដោយផ្អែកលើការបដិញ្ញាចិត្តបើទោះបីជាមិនមានអារម្មណ៍ថាចង់ធ្វើក៏ដោយប៉ុន្តែអ្នកពន្យាពេលវិញនឹងបញ្ឈប់សកម្មភាពដោយផ្អែកទៅលើអារម្មណ៍បើទោះបីជាដឹងថាវាសំខាន់ក៏ដោយចំណុចស្នូលដែលបែងចែកអ្នកទាំងពីរនេះឲ្យដាច់ពីគ្នាគឺប្រភពនៃកម្លាំងជំរុញចិត្តអ្នកដែលពូកែអត់ធ្មត់ពួកគេគោរពពាក្យសន្យារបស់ខ្លួនឯងជាធំហើយពួកគេប្រើប្រាស់វិន័យដើម្បីដឹកនាំរាងកាយពួកគេឲ្យធ្វើការងារបើទោះបីជាពេលខ្លះពួកគេមានអារម្មណ៍ថាធុញទ្រាន់ក៏ដោយក៏ពួកគេនៅតែបន្តធ្វើការនោះដែរចំណែកឯអ្នកដែលពន្យាពេលវិញគឺអនុញ្ញាតឲ្យអារម្មណ៍ប្រែប្រួលមួយឆាវคล้ายជាអ្នកសម្រេចចិត្តទៅលើសកម្មភាពរបស់ពួកគេប្រសិនបើពួកគេមិនមានអារម្មណ៍ល្អពួកគេនឹងមិនធ្វើអ្វីនោះទេនេះវាបង្ហាញថាការអត់ធ្មត់គឺជាការយកឈ្នះទៅលើអារម្មណ៍ចំណែកឯការពន្យាពេលគឺជាការចោះចាញ់ចំពោះអារម្មណ៍ 4. ការអត់ធ្មត់គឺជាការបង្រួមគម្លាតរវាងក្តីស្រមៃនិងការពិតតាមរយៈការព្យាយាមរីឯការពន្យាពេលវិញគឺជាការពង្រីកគម្លាតនោះឲ្យកាន់តែធំទៅតាមរយៈការភ័យខ្លាចរាល់វិនាទីដែលអ្នកអត់ធ្មត់ចំណាយពេលដើម្បីតស៊ូគឺជាការបោះជំហានមួយកម្រិតទៀតឲ្យខិតទៅជិតគោលដៅរបស់ពួកគេបានប្រែក្លាយក្តីស្រមៃរបស់ពួកគេឲ្យក្លាយទៅជាការពិតបន្តិចម្ដងតាមរយៈសកម្មភាពជាក់ស្ដែងរបស់ពួកគេផ្ទុយទៅវិញអ្នកដែលពន្យាពេលរាល់ថ្ងៃដែលកន្លងផុតទៅរបស់ពួកគេគឺជាការរុញច្រានគោលដៅឲ្យកាន់តែឆ្ងាយទៅ
ភាពភ័យខ្លាចក្នុងការចាប់ផ្ដើមបានធ្វើឲ្យក្តីស្រមៃវាគ្រាន់តែនៅជាក្តីស្រមៃដដែលហើយការពិតវានៅតែជាភាពទទេស្អាតយូរទៅគម្លាតនេះនឹងធំទៅរហូតធ្វើឲ្យពួកគេអស់ជំនឿចិត្តទៅលើខ្លួនឯង 5. ការអត់ធ្មត់គឺជាការរក្សាលំនឹងចិត្តក្នុងព្យុះនៃបញ្ហារីឯការពន្យាពេលវិញគឺជាការបង្កើតព្យុះនៅក្នុងចិត្តទាំងដែលមេឃកំពុងតែស្រឡះនៅក្នុងទស្សនៈចិត្តសាស្ត្របុគ្គលដែលពូកែអត់ធ្មត់មានសមត្ថភាពបង្កើតតំបន់សុវត្ថិភាពនៅក្នុងចិត្តរបស់ពួកគេបើទោះបីជាស្ថិតនៅក្នុងកលៈទេសៈខាងក្រៅកំពុងតែតានតឹងក៏ដោយពួកគេដឹងថាការតក់ស្លុតមិនអាចដោះស្រាយបញ្ហាបាននោះទេផ្ទុយទៅវិញអ្នកដែលពន្យាពេលវិញគឺតែងតែបង្កើតភាពវឹកវរនៅក្នុងចិត្តរបស់ខ្លួនឯងដោយការគិតបំភ្លើសអំពីការលំបាកនៃការងារដែលមិនទាន់បានធ្វើបើទោះបីជាស្ថានភាពជាក់ស្ដែងមិនទាន់មានបញ្ហាអ្វីកើតឡើងក៏ដោយក៏ពួកគេបង្កើតសម្ពាធផ្លូវចិត្តដាក់ខ្លួនឯងរហូតដល់คล้ายជាព្យុះនៃក្តីបារម្ភដែលធ្វើឲ្យពួកគេជាប់គាំងនៅត្រឹងមួយកន្លែង 6. ការអត់ធ្មត់គឺជាសិល្បៈនៃការលាក់ភាពប្រញាប់ប្រញាល់នៅក្នុងចិត្តប៉ុន្តែការពន្យាពេលវិញវាគឺជាទម្លាប់នៃការលាក់ភាពខ្ជិលច្រអូសមនុស្សគ្រប់រូបតែងតែចង់បានលទ្ធផលឆាប់រហ័សប៉ុន្តែអ្នកដែលពូកែអត់ធ្មត់គេចេះគ្រប់គ្រងចិត្តដ៏រស់រាលនោះមិនឲ្យបង្ហាញចេញមកក្រៅតាមរយៈទង្វើនោះឡើយពួកគេរក្សាភាពស្ងប់ស្ងៀមនៅខាងក្រៅដើម្បីធានាថាការងារដែលធ្វើមានគុណភាពល្អិតល្អន់និងមិនមានកំហុសឆ្គងរីឯការពន្យាពេលវិញវាគឺជាការប្រើប្រាស់ហេតុផលផ្សេងជាច្រើនដើម្បីបិទបាំងការពិតដែលថាខ្លួនមិនចង់ធ្វើកិច្ចការនោះវាគឺជាយន្តការការពារខ្លួនមួយដែលខួរក្បាលបង្កើតឡើងដើម្បីកុំឲ្យគេមើលឃើញថាខ្លួនគឺជាមនុស្សខ្ជិលច្រអូសដូច្នេះការអត់ធ្មត់បង្ហាញពីភាពឆ្លៀសវៃក្នុងការគ្រប់គ្រងខ្លួនឯងចំណែកឯការពន្យាពេលវិញគឺជាការបោកបញ្ឆោតខ្លួនឯងនិងអ្នកដទៃ 7. ការអត់ធ្មត់បង្កើតបាននូវភាពជឿជាក់ចំពោះខ្លួនឯងប៉ុន្តែផ្ទុយទៅវិញការពន្យាពេលវាបង្កើតបាននូវភាពថប់បារម្ភនិងការតានតឹងរកពេលដែលយើងអត់ធ្មត់និងជំនះឧបសគ្គបានម្ដងយើងនឹងមានអារម្មណ៍ថាខ្លួនឯងខ្លាំងជាងមុននិងមានសមត្ថភាពអាចគ្រប់គ្រងស្ថានភាពនោះបានភាពជោគជ័យតូចដែលកើតចេញពីការអត់ធ្មត់និងប្រមូលផ្ដុំគ្នាក្លាយជាទំនុកចិត្តដ៏រឹងមាំមួយដែលមិនងាយបំបែកបាននោះទេផ្ទុយទៅវិញរាល់ពេលដែលយើងពន្យាពេលខួរក្បាលរបស់យើងនឹងចាប់ផ្ដើមបង្កើតភាពភ័យខ្លាចចំពោះការងារដែលនៅសេសសល់ការងារដែលមិនទាន់រួចរាល់ទាំងនោះវានឹងក្លាយទៅជាសម្ពាធផ្លូវចិត្តដែលតាមលងបន្លាចយើងគ្រប់ពេលបើទោះបីជាពេលយើងសម្រាកក៏ដោយនេះគឺជាហេតុផលដែលអ្នកតែងតែពន្យាពេលពួកគេរស់នៅក្នុងភាពតានតឹងនិងអារម្មណ៍មិនស្ងប់នៅក្នុងចិត្ត 8. ចិត្តសាស្ត្រនៃអ្នកអត់ធ្មត់គឺផ្ដោតទៅលើលទ្ធផលរយៈពេលវែងរីឯអ្នកពន្យាពេលវិញគឺផ្ដោតទៅលើការជៀសវាងការលំបាកចំពោះមុខដំណើរការខួរក្បាលរបស់អ្នកដែលមានការអត់ធ្មត់គឺតែងតែសម្លឹងមើលទៅមុខហួសពីការលំបាកបច្ចុប្បន្នដើម្បីចាប់យកជោគជ័យដ៏ធំនៅថ្ងៃអនាគតពួកគេសុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួននៅពេលនេះដើម្បីបដូរយកស្ថិរភាពនិងភាពជោគជ័យដែលរឹងមាំនៅពេលក្រោយដោយឡែកអ្នកដែលមានទម្លាប់ពន្យាពេលគឺតែងតែផ្ដល់អាទិភាពទៅលើការស្វែងរកផាសុកភាពភ្លាមៗនិងព្យាយាមគេចចេញពីសម្ពាធទាំងឡាយខួរក្បាលរបស់ពួកគេត្រូវបានគ្រប់គ្រងដោយតម្រូវការចង់បានសេចក្តីសុខរយៈពេលខ្លីដែលធ្វើឲ្យពួកគេមើលរំលងពីផលប៉ះពាល់អវិជ្ជមាននៅថ្ងៃក្រោយហេតុនេះហើយទស្សនវិស័យនៃការសម្លឹងមើលពេលវេលានៅពេលអនាគតគឺជាកត្តាកំណត់ជោគវាសនារបស់ពួកគេយ៉ាងពិតប្រាកដ 9. នៅក្នុងចិត្តសាស្ត្រការអត់ធ្មត់គឺជាការវិនិយោគពេលវេលាប៉ុន្តែការពន្យាពេលគឺជាការដុតបំផ្លាញពេលវេលានៅពេលដែលយើងអត់ធ្មត់យើងកំពុងតែប្រើប្រាស់ពេលវេលាដើម្បីបណ្ដុះគ្រាប់ពូជនៃភាពជោគជ័យឲ្យរីកលូតលាស់តាមដំណើរធម្មជាតិរាល់វិនាទីដែលកន្លងផុតទៅនៅក្នុងការរងចាំប្រកបដោយការប្រឹងប្រែងគឺជាការបន្ថែមតម្លៃដល់លទ្ធផលចុងក្រោយប៉ុន្តែសម្រាប់ការពន្យាពេលវិញពេលវេលាត្រូវបានចំណាយទៅលើរឿងឥតប្រយោជន៍ដែលមិនបានបម្រើទៅដល់គោលដៅជីវិតរបស់យើងឡើយវាប្រៀបបីដូចជាការយកលុយទៅដុតចោលដែលមិនត្រឹមតែបាត់បង់ទ្រព្យសម្បត្តិទេតែវាថែមទាំងបន្សល់ទុកនៅផេះនៃភាពបរាជ័យទៀតផងដូច្នេះការយល់ដឹងពីតម្លៃនៃពេលវេលាគឺជាចំណុចស្នូលដែលបែងចែកអ្នកឈ្នះនិងអ្នកចាញ់ 10. ការអត់ធ្មត់គឺជាសមត្ថភាពនៅក្នុងការគ្រប់គ្រងអារម្មណ៍មិនឲ្យបោះបង់ចំណែកឯការពន្យាពេលវិញវាគឺជាការបណ្ដោយឲ្យអារម្មណ៍គ្រប់គ្រងទៅលើសកម្មភាពការអត់ធ្មត់ទាមទារឲ្យមានការគ្រប់គ្រងផ្លូវអារម្មណ៍កម្រិតខ្ពស់ដើម្បីទប់ទល់នឹងការចង់បោះបង់ចោលនៅពេលជួបការលំបាកបុគ្គលដែលពូកែអត់ធ្មត់អាចបំបែកអារម្មណ៍នៃការធុញទ្រាន់ចេញពីទូនាទីនៃការទទួលខុសត្រូវរបស់ពួកគេបានយ៉ាងល្អផ្
ទុយទៅវិញការបញ្ជាពេលគឺកើតឡើងនៅពេលដែលយើងអនុញ្ញាតឲ្យអារម្មណ៍ដែលមិនចង់ធ្វើមកបញ្ជាលើខួរក្បាលរបស់យើងទាំងស្រុងនៅពេលដែលអារម្មណ៍ខ្ជិលច្រអូសឬក៏អារម្មណ៍ធុញទ្រាន់ចូលមកគ្របដណ្ដប់ទៅលើរាងកាយរបស់យើងហើយវាក៏ចាប់ផ្ដើមធ្វើតាមបញ្ជានោះហើយផ្អាកសកម្មភាពសំខាន់ដែលត្រូវធ្វើនេះគឺបង្ហាញថាការអត់ធ្មត់គឺជាការធ្វើជាចវាយនាយនៃអារម្មណ៍ចំណែកឯការបញ្ជាពេលវិញវាគឺជាទាសករនៃអារម្មណ៍11អ្នកអត់ធ្មត់គឺទុកពេលវេលាជាឱកាសដើម្បីរៀបចំខ្លួនប៉ុន្តែអ្នកដែលបញ្ជាពេលគឺចាត់ទុកពេលវេលាជាលេសដើម្បីគេចវេះចំពោះមនុស្សដែលមានការអត់ធ្មត់ពេលវេលាដែលនៅសេសសល់គឺជាធនធានដ៏មានតម្លៃបំផុតសម្រាប់ការកែតម្រូវចំណុចខ្វះខាតឲ្យកាន់តែល្អប្រសើរពួកគេមិនអង្គុយរងចាំដោយឥតប្រយោជន៍ឡើយប៉ុន្តែពួកគេឆ្លៀតពេលដើម្បីសំលៀងមុខកំបិតនៃបញ្ញារបស់គេឲ្យកាន់តែមុតនិងស្រួលជាងមុនម្យ៉ាងវិញទៀតអ្នកដែលពន្យាពេលគឺតែងតែប្រើប្រាស់ពេលវេលាជាខែលដើម្បីពន្យាពេលក្នុងការចាប់ផ្ដើមដោយអះអាងថានៅមានពេលច្រើនទៀតការគិតបែបនេះវាគ្រាន់តែជាការកុហកខ្លួនឯងដើម្បីកាត់បន្ថយអារម្មណ៍ដែលមានទោសកំហុសនៅពេលដែលមិនបានធ្វើកិច្ចការងារនោះតែប៉ុណ្ណោះជាលទ្ធផលពេលវេលាដូចគ្នាប៉ុន្តែត្រូវបានប្រើប្រាស់ក្នុងន័យផ្ទុយស្រឡះពីគ្នារវាងការកសាងនិងការបំផ្លាញ12ភាពខុសគ្នានោះគឺការអត់ធ្មត់កើតចេញពីភាពរឹងមាំនៃចិត្តប៉ុន្តែការពន្យាពេលគឺកើតចេញពីភាពទន់ខ្សោយនៃវិន័យមូលដ្ឋានគ្រឹះនៃការអត់ធ្មត់គឺស្ថិតនៅលើថាមពលផ្លូវចិត្តដែលរឹងមាំដែលអាចទ្រាំទ្រនិងសម្ពាធដោយមិនរង្គោះរង្គើមនុស្សដែលមានចិត្តរឹងមាំយល់ថាការរងចាំគឺជាផ្នែកមួយនៃដំណើរការដែលមិនអាចខ្វះបានដើម្បីសម្រេចគោលដៅជីវិតរបស់ពួកគេផ្ទុយទៅវិញការពន្យាពេលគឺជាសញ្ញាដែលបង្ហាញពីភាពធ្លុះធ្លាយនៃវិន័យផ្ទាល់ខ្លួនដែលមិនអាចបង្ខំខ្លួនឯងឲ្យធ្វើអ្វីដែលចាំបាច់បាននៅពេលដែលវិន័យចុះខ្សោយការលបួងពីភាពងាយស្រួលនឹងចូលមកជំនួសកន្លែងនៃការទទួលខុសត្រូវភ្លាមៗហេតុនេះការកសាងវិន័យគឺជាឱសថដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ព្យាបាលជំងឺពន្យាពេលនិងបណ្ដុះនូវភាពអត់ធ្មត់13ការអត់ធ្មត់គឺជាការជឿចាប់បណ្ដោះអាសន្នដើម្បីជោគជ័យចំណែកឯការពន្យាពេលគឺជាការស្រណុកបណ្ដោះអាសន្នដែលនាំទៅរកការសោកស្ដាយនៅពេលក្រោយចិត្តសាស្ត្របានបង្ហាញថាការអត់ធ្មត់តែងតែនាំមកនូវការជឿចាប់ខ្លះៗព្រោះវាប្រឆាំងនឹងចំណង់ធម្មជាតិដែលយើងចង់បានភ្លាមៗប៉ុន្តែការជឿចាប់នេះវាគឺជាការវិនិយោគដែលនឹងផ្ដល់ផលចំណេញមកវិញជាភាពជោគជ័យនិងមោទកភាពនៅពេលក្រោយដោយឡែកការបញ្ជាពេលវាផ្ដល់នូវភាពស្រណុកសុខស្រួលភ្លាមៗនៅពេលដែលយើងសម្រេចចិត្តថាមិនធ្វើកិច្ចការនោះប៉ុន្តែភាពស្រណុកនេះវានឹងរលាយបាត់ទៅវិញយ៉ាងឆាប់រហ័សហើយជំនួសមកវិញដោយវិបដិសារីនៅពេលក្រោយដូច្នេះយើងត្រូវជ្រើសរើសរវាងការឈឺចាប់នៃការប្រឹងប្រែងនៅថ្ងៃនេះឬការឈឺចាប់នៃការសោកស្ដាយនៅថ្ងៃស្អែក14ការអត់ធ្មត់កើតឡើងនៅពេលដែលអ្នកគោរពដំណើរការនៃធម្មជាតិចំណែកឯការពន្យាពេលវាកើតឡើងនៅពេលដែលអ្នកបដិសេធចំពោះការពិតអ្វីៗនៅក្នុងโลกនេះត្រូវការពេលវេលាដើម្បីលូតលាស់ដូចជាការដាំដើមឈើដែលមិនអាចចេញផ្លែផ្កាមួយថ្ងៃបានឡើយហើយអ្នកដែលពូកែអត់ធ្មត់យល់ច្បាស់ពីសច្ចភាពនេះការគោរពទៅលើដំណើរការនៃធម្មជាតិវាធ្វើឲ្យពួកគេមិនមានអារម្មណ៍តានតឹងនៅពេលដែលលទ្ធផលមិនទាន់មកដល់ផ្ទុយទៅវិញអ្នកដែលពន្យាពេលគឺតែងតែបដិសេធចំពោះការពិតនៃទំហំការងារនិងពេលវេលាដែលត្រូវការដើម្បីបញ្ចប់វាពួកគេតែងតែគិតថាពួកគេអាចធ្វើរួចក្នុងរយៈពេលខ្លីនៅប៉ុន្មាននាទីចុងក្រោយដែលនេះវាជាការមើលស្រាលទៅលើការពិតការរស់នៅក្នុងពិភពនៃការស្រមើស្រមៃបែបនេះតែងតែនាំឲ្យពួកគេជួបប្រទះនឹងការបរាជ័យនៅទីបញ្ចប់15ការអត់ធ្មត់គឺជាការនៅស្ងៀមដើម្បីសន្សំថាមពលរីឯការពន្យាពេលគឺជាការនៅស្ងៀមព្រោះតែអស់សង្ឃឹមភាពស្ងៀមស្ងាត់របស់អ្នកដែលពូកែអត់ធ្មត់គឺជាយុទ្ធសាស្ត្រមួយដើម្បីប្រមូលផ្ដុំនៅសមាធិនិងថាមពលសម្រាប់ត្រៀមលោតផ្លោះទៅមុខនៅពេលដែលឱកាសមកដល់វាជាការសម្រាកដោយមានស្មារតីភ្ញាក់រលឹកនិងត្រៀមខ្លួនជានិច្ចសម្រាប់ការប្រកួតប្រជែងនៅពេលខាងមុខប៉ុន្តែភាពស្ងៀមស្ងាត់របស់អ្នកពន្យាពេលវិញគឺកើតចេញពីអារម្មណ៍តច្រកនិងភាពអស់សង្ឃឹមចំពោះទំហំនៃការងារពួកគេនៅស្ងៀមមិនមែនដើម្បីត្រៀមខ្លួនទេតែគឺដោយសារតែពួកគេត្រូវបានគ្របដណ្ដប់ដោយភាពភ័យខ្លាចរហូតដល់កម្រើកលែងរួចភាពខុសគ្នានៃការនៅស្ងៀមទាំងពីរនេះគឺស្ថិតនៅលើថាមពលផ្លូវចិត្តដែលនៅពីក្រោយវា16អ្នកអត់ធ្មត់មើលឃើញឧបសគ្គជាផ្នែកមួយនៃផ្លូវដើរអ្នកពន្យាពេលវិញមើលឃើញឧបសគ្គជាហេតុផលដើម្បីឈប់ដើរនៅក្នុងក្រសែភ្នែករបស់អ្នកដែលអត់ធ្មត់ឧបសគ្គគឺជាមេរៀន
និងជាការសាកល្បងដែលជួយឲ្យពួកគេកាន់តែរឹងមាំឡើងក្នុងដំណើរជីវិតរបស់ពួកគេយល់ថាគ្មានផ្លូវទៅកាន់ភាពជោគជ័យណាដែលរលូនគ្មានគ្រោះរដាក់រដប់នោះទេដូច្នេះពួកគេទទួលយកវាដោយចិត្តរីករាយចំណែកឯអ្នកពន្យាពេលវិញនៅពេលដែលជួបឧបសគ្គតែបន្តិចពួកគេនឹងចាប់ផ្ដើមគិតថាវាជាសញ្ញាដែលបង្ហាញថាពួកគេមិនគួរធ្វើរឿងនេះតទៅទៀតនោះទេឧបសគ្គបានប្រែក្លាយទៅជាលេសដ៏សមហេតុផលបំផុតសម្រាប់ពួកគេក្នុងការបោះបង់ចោលនៅការទទួលខុសត្រូវរបៀបដែលយើងបកស្រាយអត្ថន័យនៃឧបសគ្គនេះគឺជាកត្តាកំណត់ថាតើយើងនឹងបន្តទៅមុខឬក៏ឈប់ត្រឹមនឹង17ការអត់ធ្មត់គឺជាការគ្រប់គ្រងស្ថានភាពចំណែកឯការពន្យាពេលវិញគឺជាការបណ្ដោយឲ្យស្ថានភាពគ្រប់គ្រងយើងបុគ្គលដែលមានការអត់ធ្មត់គឺជាអ្នកកាត់ចង្កូតនៃជីវិតខ្លួនឯងដោយមិនអនុញ្ញាតឲ្យសម្ពាធខាងក្រៅមកកំណត់ទិសដៅរបស់ពួកគេឡើយពួកគេអាចរក្សាជំហរដែលរឹងមាំនិងសម្រេចចិត្តបានត្រឹមត្រូវបើទោះបីជាស្ថានភាពនៅជុំវិញខ្លួនពួកគេកំពុងតែច្របូកច្របល់យ៉ាងណាក្តីផ្ទុយទៅវិញអ្នកដែលពន្យាពេលតែងតែបណ្ដោយឲ្យកលៈទេសៈនិងពេលវេលាកំណត់សកម្មភាពរបស់ពួកគេធ្វើការតែនៅពេលណាដែលភ្លើងឆេះជិតដល់ជើងឬក៏នៅពេលណាដែលមានសម្ពាធខ្លាំងពីអ្នកដទៃតែប៉ុណ្ណោះការរស់នៅដោយគ្មានអំណាចគ្រប់គ្រងទៅលើខ្លួនឯងបែបនេះវានឹងធ្វើឲ្យជីវិតរបស់យើងពោរពេញទៅដោយភាពច្របូកច្របល់18មូលហេតុនៃការអត់ធ្មត់គឺចង់បានគុណភាពនៃការងារចំណែកឯមូលហេតុនៃការពន្យាពេលគឺចង់បានភាពងាយស្រួលនៃការងារអ្នកដែលពូកែអត់ធ្មត់គឺយល់ច្បាស់ថាការងារដែលត្រូវធ្វើដោយប្រញាប់ប្រញាល់តែងតែមានកំហុសឆ្គងដូច្នេះពួកគេសុខចិត្តចំណាយពេលបន្ថែមដើម្បីធានាឲ្យបាននូវគុណភាពនៃការងារឲ្យមានភាពល្អឥតខ្ចោះការយកចិត្តទុកដាក់ទៅលើគុណភាពគឺជាកម្លាំងចលករដែលរុញឲ្យពួកគេមានភាពអត់ធ្មត់ក្នុងការសម្រិតសម្រាំងរីឯអ្នកពន្យាពេលវិញគឺមិនខ្វល់ពីគុណភាពប៉ុន្មានទេអ្វីដែលពួកគេចង់បានបំផុតគឺធ្វើម៉េចឲ្យការងារនោះចប់ឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានពួកគេតែងតែស្វែងរកផ្លូវកាត់ឬវិធីសាស្ត្រណាដែលចំណាយកម្លាំងតិចតួចបំផុតបើទោះបីជាលទ្ធផលមិនល្អក៏ដោយនេះគឺបង្ហាញពីភាពខុសគ្នារវាងការធ្វើការដើម្បីតែលទ្ធផលនិងការធ្វើការដើម្បីឲ្យតែរួចពីដៃ19ការអត់ធ្មត់គឺជាការតស៊ូដោយស្ងៀមស្ងាត់ប៉ុន្តែការពន្យាពេលគឺជាការបរាជ័យដែលមិនទាន់ប្រកាសជាសាធារណៈការអត់ធ្មត់មិនត្រូវការស្រែកប្រាប់គេឯងថាខ្លួនកំពុងប្រឹងប្រែងនោះទេវាជាការតស៊ូពីខាងក្នុងចិត្តរបស់យើងជាមួយនឹងគោលដៅរបស់យើងជ័យជំនះរបស់អ្នកអត់ធ្មត់គឺត្រូវបានកសាងឡើងជារៀងរាល់ថ្ងៃតាមរយៈសកម្មភាពតូចៗដែលគ្មាននរណាមើលឃើញផ្ទុយទៅវិញការពន្យាពេលគឺជាគ្រាប់បែកពេលវេលានៃភាពបរាជ័យដែលកំពុងរងចាំថ្ងៃផ្ទុះឡើងឲ្យគេឃើញបើទោះបីជាពេលនេះអ្នកដតីមិនទាន់ដឹងថាអ្នកកំពុងតែពន្យាពេលក៏ដោយក៏លទ្ធផលនៃភាពបរាជ័យគឺត្រូវបានកំណត់រួចជាស្រេចទៅហើយភាពបរាជ័យនេះនឹងលេចជារូបរាងច្បាស់នៅពេលដែលពេលវេលាត្រូវបានប្រើប្រាស់អស់20ការអត់ធ្មត់វានឹងធ្វើឲ្យបញ្ហាដែលធំคล้ายជាតូចទៅតាមពេលវេលារីឯការពន្យាពេលវានឹងធ្វើឲ្យបញ្ហាតូចប្រែក្លាយជាធំនៅពេលក្រោយវិធីសាស្ត្ររបស់អ្នកអត់ធ្មត់គឺដោះស្រាយបញ្ហាម្ដងមួយដោយសន្សឹមដែលធ្វើឲ្យបញ្ហាដ៏ធំមួយត្រូវបានបំបែកជាបំណែកតូចដែលងាយស្រួលក្នុងការគ្រប់គ្រងពេលវេលាវាក្លាយជាសម្ព័ន្ធមិត្តរបស់ពួកគេក្នុងការរំលាយបញ្ហាឲ្យកាន់តែស្ដាងទៅផ្ទុយទៅវិញការពន្យាពេលវាប្រៀបបីដូចជាការប្រមូលសម្រាមទុកនៅក្នុងផ្ទះអញ្ចឹងបញ្ហាតូចតាចដែលមិនទាន់បានដោះស្រាយវានឹងរីកធំឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយទីបំផុតបញ្ហាទាំងនោះវានឹងក្លាយទៅជាវិបត្តិដ៏ធំមួយដែលមិនអាចដោះស្រាយបានទៀតនោះទេនេះគឺជាច្បាប់នៃផលប៉ះពាល់នៃការប្រមូលផ្ដុំដែលអាចផ្ដល់ផលល្អឬផលអាក្រក់អាស្រ័យទៅលើទង្វើរបស់យើង21អ្នកដែលមានការអត់ធ្មត់គឺរស់ជាមួយក្តីសង្ឃឹមចំណែកឯអ្នកមានទម្លាប់ក្នុងការពន្យាពេលវេលាគឺរស់ជាមួយនឹងការភ័យខ្លាចក្តីសង្ឃឹមគឺជាឥន្ធនៈសម្រាប់អ្នកអត់ធ្មត់ព្រោះពួកគេជឿជាក់ថាការខិតខំប្រឹងប្រែងរបស់ពួកគេនៅថ្ងៃនេះនឹងនាំមកនូវផ្លែផ្កានៅថ្ងៃក្រោយចក្ខុវិស័យវិជ្ជមាននេះហើយដែលជួយឲ្យពួកគេមានកម្លាំងចិត្តក្នុងការបន្តដំណើរទៅមុខជានិច្ចចំណែកឯអ្នកដែលពន្យាពេលគឺរស់នៅក្រោមស្រមោលនៃការភ័យខ្លាចជានិច្ចខ្លាចថាខ្លួនឯងធ្វើមិនទាន់ខ្លាចគេស្ដីបន្ទោសឬខ្លាចបរាជ័យជាដើមអារម្មណ៍អវិជ្ជមានទាំងនេះគឺបានបំផ្លាញសេចក្តីសុខនៅក្នុងចិត្តរបស់ពួកគេហើយធ្វើឲ្យជីវិតប្រចាំថ្ងៃគឺពោរពេញទៅដោយភាពអង្សៅដូច្នេះជម្រើសរវាងការអត់ធ្មត់និងការពន្យាពេលគឺជាជម្រើសរវាងការរស់នៅដោយក្តីសង្ឃឹមនិងរស់នៅដោយការភ័យខ្លាច22ការអត់ធ្មត់គឺជាការសម្រេចចិត្តយ៉ាងម៉ឺងម៉ាត់ក្នុងការរងចាំ
ចំណែកឯការពន្យាពេលគឺជាការបរាជ័យក្នុងការសម្រេចចិត្តការអត់ធ្មត់មិនមែនជារឿងចៃដន្យទេតែវាជាជំរឿដែលកើតចេញពីការគិតពិចារណានិងការបដិញ្ញាចិត្តដ៏មុតមមរបស់បុគ្គលពួកគេជ្រើសរើសយកការរងចាំដោយស្ម័គ្រចិត្តព្រោះពួកគេយល់ថាវាជាផ្លូវដ៏ល្អបំផុតនៅក្នុងកលៈទេសៈនោះផ្ទុយទៅវិញការពន្យាពេលគឺកើតឡើងដោយសារតែបុគ្គលនោះមិនមានសមត្ថភាពក្នុងការសម្រេចចិត្តថាតើត្រូវធ្វើអ្វីឲ្យប្រកបភាពស្ទាក់ស្ទើរនិងការមិនដាច់ស្រេចនៅក្នុងចិត្តនេះហើយបានធ្វើឲ្យពួកគេអូសបន្លាយពេលវេលាដែលគ្មានគោលដៅនេះវាបញ្ជាក់ថាភាពអត់ធ្មត់គឺជាសញ្ញានៃភាពរឹងមាំនៃឆន្ទៈរីឯការពន្យាពេលគឺជាសញ្ញានៃភាពទន់ខ្សោយ23ការអត់ធ្មត់វាបង្ហាញពីភាពចាស់ទុំនៃផ្លូវចិត្តចំណែកឯការពន្យាពេលវាបង្ហាញពីភាពក្មេងខ្ចីក្នុងការទទួលខុសត្រូវមនុស្សដែលមានភាពចាស់ទុំខាងផ្លូវចិត្តយល់ថាពួកគេមិនអាចទទួលបានអ្វីគ្រប់យ៉ាងតាមចិត្តចង់ភ្លាមៗនោះទេហើយពួកគេព្រមទទួលយកការពិតនោះពួកគេមានសមត្ថភាពក្នុងការគ្រប់គ្រងតម្រូវការរបស់ខ្លួនឯងនិងគោរពកាតព្វកិច្ចដែលត្រូវធ្វើចំណែកឯអ្នកពន្យាពេលវិញគឺមានចរិតលក្ខណៈដូចជាក្មេងដែលចង់បានតែសេចក្តីសុខនិងគេចវេះពីការងារដែលលំបាកពួកគេខ្វះការទទួលខុសត្រូវទៅលើជីវិតរបស់ខ្លួនឯងហើយតែងតែរំពឹងថាអ្នកដទៃនឹងមកជួយដោះស្រាយបញ្ហាឲ្យពួកគេភាពចាស់ទុំមិនមែនវាស់ទៅលើអាយុទេតែវាស់ទៅលើសមត្ថភាពក្នុងការទទួលខុសត្រូវនិងការអត់ធ្មត់របស់យើង24យើងអត់ធ្មត់ព្រោះតែយើងមើលឃើញតម្លៃនៅទីបញ្ចប់ប៉ុន្តែយើងពន្យាពេលវិញព្រោះយើងមើលមិនឃើញពីតម្លៃនៃការចាប់ផ្ដើមកម្លាំងចិត្តនៃការអត់ធ្មត់គឺកើតចេញពីការមើលឃើញរូបភាពនៃភាពជោគជ័យយ៉ាងច្បាស់នៅក្នុងចិត្តបើទោះបីជាវាមិនទាន់កើតឡើងពេលនេះក៏ដោយតម្លៃនៃរង្វាន់នៅទីបញ្ចប់វាមានទំហំធំធេងជាងការលំបាកដែលយើងកំពុងតែជួបប្រទះដែលធ្វើឲ្យការរងចាំកាន់តែមានន័យផ្ទុយមកវិញអ្នកដែលពន្យាពេលតែងតែមើលរំលងសារៈសំខាន់នៃជំហានដំបូងហើយគិតថាការចាប់ផ្ដើមបន្តិចបន្តួចវាមិនមានតម្លៃអ្វីនោះទេការខ្វះខាតនៅការផ្ដល់តម្លៃទៅលើសកម្មភាពតូចតាចនេះហើយដែលធ្វើឲ្យពួកគេគ្មានកម្លាំងចិត្តក្នុងការចាប់ផ្ដើមដូច្នេះការផ្លាស់ប្ដូរផ្នត់គំនិតនៃការផ្ដល់តម្លៃនេះគឺជាគន្លឹះដើម្បីយកឈ្នះការពន្យាពេល25ការអត់ធ្មត់គឺជាស្ពានចម្លងទៅកាន់គោលដៅចំណែកឯការពន្យាពេលគឺជាជញ្ជាំងឃុំឃាំងគោលដៅការអត់ធ្មត់ប្រៀបបានទៅនឹងស្ពានដែលតភ្ជាប់ពីចំណុចដែលយើងនៅទៅកាន់ចំណុចដែលយើងចង់ទៅដោយឆ្លងកាត់ឧបសគ្គនានាប្រកបដោយសុវត្ថិភាពភាពអត់ធ្មត់ជួយយើងឲ្យអាចបោះជំហានឆ្លងកាត់ការលំបាកម្ដងមួយរហូតទៅដល់ត្រើយនៃភាពជោគជ័យដោយឡែកការពន្យាពេលវិញវាប្រៀបបីដូចជាការកសាងជញ្ជាំងបិទផ្លូវខ្លួនឯងដែលធ្វើឲ្យយើងមិនអាចមើលឃើញនិងមិនអាចទៅដល់គោលដៅបានឡើយរាល់ពេលដែលយើងពន្យាពេលគឺយើងកំពុងតែដាក់ឥដ្ឋមួយដុំទៀតដើម្បីពង្រឹងជញ្ជាំងនោះឲ្យកាន់តែខ្ពស់ទៅជម្រើសគឺស្ថិតនៅលើដៃរបស់យើងថាតើយើងចង់សាងសង់ស្ពានឬក៏ចង់សាងសង់ជញ្ជាំង26ភាពអត់ធ្មត់បង្រៀនយើងឲ្យចេះដឹងគុណនៅពេលវេលាឯការពន្យាពេលបង្រៀនយើងឲ្យចេះតែខ្ជះខ្ជាយពេលវេលានៅពេលដែលយើងអត់ធ្មត់យើងរៀនសង្កេតនិងអរគុណរាល់ដំណើរការនៃការផ្លាស់ប្ដូរដែលកើតឡើងតាមរយៈពេលវេលាយើងចាប់ផ្ដើមយល់ថាពេលវេលាគឺជាកាដូដ៏វិសេសដែលអនុញ្ញាតឲ្យយើងកែលម្អខ្លួនឯងបានជានិច្ចផ្ទុយទៅវិញទម្លាប់នៃការពន្យាពេលគឺបានធ្វើឲ្យយើងមើលឃើញពេលវេលាថាជារបស់ថោកទាបដែលអាចចាយវាយបានតាមចិត្តដោយមិនបាច់ខ្វល់យើងចាប់ផ្ដើមមានអារម្មណ៍សោកស្ដាយគឺនៅពេលដែលពេលវេលានោះបានកន្លងផុតទៅហើយមិនអាចត្រឡប់មកវិញបានការអប់រំចិត្តឲ្យចេះគោរពពេលវេលាគឺជាមូលដ្ឋានគ្រឹះនៃបុគ្គលជោគជ័យ27ការអត់ធ្មត់គឺជាសកម្មភាពដែលយើងមើលឃើញពីខាងក្រៅចំណែកឯការពន្យាពេលគឺជាភាពអសកម្មដែលបំផ្លាញពីខាងក្នុងការអត់ធ្មត់អាចមើលទៅដូចជាការនៅស្ងៀមពីខាងក្រៅប៉ុន្តែខាងក្នុងចិត្តវិញគឺពោរពេញទៅដោយការតស៊ូការគិតនិងការរៀបចំយ៉ាងសកម្មវាជាចលនាផ្លូវចិត្តដែលមិនឈប់ឈរដើម្បីរក្សាលំនឹងនិងជំរុញខ្លួនឯងឲ្យទៅមុខរីឯការពន្យាពេលវិញគឺជាភាពអសកម្មដ៏គ្រោះថ្នាក់ដែលស៊ីរូងពីខាងក្នុងនៃចិត្តរបស់យើងនិងស៊ីសមត្ថភាពរបស់យើងបន្តិចម្ដងវាបំផ្លាញការជឿជាក់លើខ្លួនឯងនិងបង្កើតបានជាទម្លាប់អាក្រក់ដែលពិបាកនឹងកែប្រែនៅពេលក្រោយដូច្នេះកុំវិនិច្ឆ័យសៀវភៅគ្រាន់តែក្របនៅខាងក្រៅហើយកុំវិនិច្ឆ័យការអត់ធ្មត់ថាជាភាពអសកម្ម28អ្នកអត់ធ្មត់យល់ថាយឺតតែត្រូវទៅឲ្យដល់ចំណែកឯអ្នកពន្យាពេលវិញពួកគេយល់ថាចាំបន្តិចទៀតគឺមិនអីទេទស្សនវិជ្ជាយឺតតែត្រូវទៅឲ្យដល់របស់អ្នកអត់ធ្មត់គឺផ្អែកទៅលើគោលការណ៍នៃស្ថិរភាពនិងការមិនបោះបង់ចោលកណ្ដាលផ្លូវពួកគេយល់ថាល្បឿនមិនសូវសំខាន់ដោយទិសដៅនិងការបន្តដំណើរទៅមុខឥតឈប់ឈរនោះទេចំណែកអ្នកពន្យាពេលវិញតែងតែលួងលោមខ្លួនឯងដោយពាក្យថា
ចាំបន្តិចទៀតដែលវាជាពាក្យកុហកដ៏មានឥទ្ធិពលបំផុតពាក្យនេះបានធ្វើឲ្យពួកគេមានអារម្មណ៍ធូរស្រាលមួយគ្រាប៉ុន្តែបានកាត់ផ្ដាច់ឱកាសនៃការធ្វើសកម្មភាពជារៀងរហូតការយល់ឃើញភាពខុសគ្នានៃពាក្យសម្ដីសាមញ្ញទាំងនេះអាចផ្លាស់ប្ដូរលទ្ធផលនៃជីវិតបានយ៉ាងធំធេង29ការអត់ធ្មត់គឺជាការប្រយុទ្ធនឹងតណ្ហាដែលចង់បានភ្លាមៗចំណែកឯការពន្យាពេលវិញគឺជាការចោះចាញ់និងការចង់បានសេចក្តីសុខភ្លាមៗនៅក្នុងគូក្បាលរបស់មនុស្សមានការតស៊ូជានិច្ចរវាងការចង់បានរង្វាន់ភ្លាមៗនិងការគិតគូរវែងឆ្ងាយហើយការអត់ធ្មត់គឺជាជ័យជំនះនៃហេតុផលអ្នកអត់ធ្មត់ត្រូវប្រយុទ្ធប្រឆាំងនឹងសភាវគតិធម្មជាតិដើម្បីរក្សាគោលជំហររបស់ខ្លួនឲ្យរឹងមាំផ្ទុយទៅវិញការពន្យាពេលគឺជាការលើកទង់ជ័យសចោះចាញ់ចំពោះតណ្ហាដែលចង់បានភាពងាយស្រួលមួយគ្រានោះនៅពេលដែលយើងចោះចាញ់យើងបាត់បង់នៅការគ្រប់គ្រងទៅលើខ្លួនឯងហើយក្លាយជាជនរងគ្រោះនៃចំណង់របស់ខ្លួនឯងការប្រយុទ្ធនេះវាបានក្លាយទៅជាសមរភូមិដ៏សំខាន់បំផុតនៅក្នុងការកំណត់ចរិតលក្ខណៈរបស់មនុស្ស30ការធ្មត់គឺជាការរងចាំដែលមានផែនការច្បាស់លាស់ចំណែកឯការពន្យាពេលគឺជាការរងចាំព្រោះតែខ្លាចក្នុងការចាប់ផ្ដើមការអត់ធ្មត់គឺជាស្ថានភាពផ្លូវចិត្តមួយដែលបុគ្គលបានរៀបចំយុទ្ធសាស្ត្ររួចរាល់សម្រាប់ការបោះជំហានបន្ទាប់ដោយមិនមានភាពប្រញាប់ប្រញាល់ខុសកលៈទេសៈទេពួកគេប្រើប្រាស់ពេលវេលានៃការរងចាំនេះដើម្បីសិក្សាពីស្ថានភាពឲ្យបានកាន់តែច្បាស់លាស់មុននឹងធ្វើសកម្មភាពធំដុំផ្ទុយទៅវិញការពន្យាពេលមិនមែនជាការកើតឡើងដោយសារតែការរៀបចំផែនការនោះទេប៉ុន្តែវាជាការឆ្លើយតបនៃភាពភ័យខ្លាចដែលលាក់កំបាំងនៅក្នុងចិត្តមនុស្សដែលពន្យាពេលតែងតែមានអារម្មណ៍ថាខ្លួនឯងមិនទាន់ត្រៀមខ្លួនរួចរាល់ឬខ្លាចជួបឧបសគ្គដែលខ្លួនមិនអាចដោះស្រាយបាននៅពេលខាងមុខដូច្នេះភាពខុសគ្នាដាច់ស្រឡះគឺស្ថិតនៅលើគោលបំណងនៃការប្រើប្រាស់ពេលវេលាថាតើដើម្បីពង្រឹងសមត្ថភាពឬដើម្បីគេចវេះពីបញ្ហា31ផ្លូវចិត្តរបស់អ្នកអត់ធ្មត់គឺពោពេញទៅដោយសន្តិភាពចំណែកផ្លូវចិត្តរបស់អ្នកពន្យាពេលវិញគឺពោពេញទៅដោយវិបដិសារីដោយសារតែអ្នកអត់ធ្មត់ដឹងខ្លួនថាធ្វើអ្វីដែលល្អបំផុតដែលខ្លួនអាចធ្វើទៅបានពួកគេតែងតែមានអារម្មណ៍ស្ងប់សុខនៅក្នុងចិត្តនិងមិនមានការសោកស្ដាយឡើយសន្តិភាពផ្លូវចិត្តនេះគឺកើតចេញពីការទទួលយកនិងការជឿជាក់ទៅលើដំណើរការដែលខ្លួនកំពុងតែធ្វើដោយឡែកអ្នកដែលពន្យាពេលគឺតែងតែរងទុក្ខវេទនាដោយការស្ដីបន្ទោសខ្លួនឯងនិងវិបដិសារីចំពោះពេលវេលាដែលបាត់បង់សម្លេងតូចៗនៅក្នុងក្បាលដែលរំលឹកពីកំហុសដែលបានបំផ្លាញសេចក្តីសុខរបស់ពួកគេជារៀងរាល់ថ្ងៃសន្តិភាពផ្លូវចិត្តពិតប្រាកដគឺមិនមែនបានមកពីការគេចវេះទេតែបានមកពីការហ៊ានប្រឈមមុខនិងដោះស្រាយចំពោះបញ្ហា32ការអត់ធ្មត់គឺជាគន្លឹះនៃបញ្ញាចំណែកការពន្យាពេលគឺជាច្រេះនៃបញ្ញាការអត់ធ្មត់បានផ្ដល់ឱកាសឲ្យគូក្បាលបានគិតពិចារណាវិភាគនិងស្វែងរកដំណោះស្រាយដែលល្អបំផុតដែលនាំឲ្យបញ្ញាកាន់តែមុតស្រួចដំណើរការនៃការរងចាំដោយការគិតគឺជាការហ្វឹកហាត់គូក្បាលឲ្យកាន់តែឈ្លាសវៃនិងកាន់តែស៊ីជម្រៅផ្ទុយមកវិញការពន្យាពេលវាធ្វើឲ្យគូក្បាលកាន់តែស្ពឹកស្រពន់ដោយសារតែមិនត្រូវបានប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាភាពខ្ជិលច្រអូសប្រៀបដូចជាច្រេះដែលស៊ីកាត់សមត្ថភាពនៃការគិតនិងធ្វើឲ្យយើងកាន់តែល្ងងទៅតាមពេលវេលាដើម្បីរក្សាបញ្ញាឲ្យនៅភ្លឺថ្លាយើងត្រូវតែជៀសវាងទម្លាប់នៃការទុកចោលដោយមិនប្រើប្រាស់33នៅក្នុងចិត្តសាស្ត្រការអត់ធ្មត់គឺជាការសម្រាកដើម្បីបញ្ចូលធម៌ពលចំណែកឯការពន្យាពេលវាជាការអស់កម្លាំងដោយសារតែការព្រួយបារម្ភមនុស្សជាច្រើនយល់ច្រឡំថាអ្នកពន្យាពេលកំពុងតែសម្រាកប៉ុន្តែតាមពិតខួរក្បាលរបស់ពួកគេកំពុងតែធ្វើការយ៉ាងធ្ងន់ធ្ងរជាមួយនឹងអារម្មណ៍ដែលមានទោសកំហុសនិងភាពតានតឹងធម៌ពលរបស់ពួកគេត្រូវបានបញ្ចេញចោលឥតប្រយោជន៍ទៅលើការបារម្ភជាជាងការធ្វើការដោយឡែកការអត់ធ្មត់ដែលត្រឹមត្រូវគឺជាការសម្រាកពិតប្រាកដដើម្បីត្រៀមខ្លួនសម្រាប់ការងារបន្ទាប់អ្នកអត់ធ្មត់គឺមិនបានបាត់បង់ធម៌ពលផ្លូវចិត្តទៅលើការស្ដីបន្ទោសខ្លួនឯងទេដូច្នេះពួកគេមានកម្លាំងពេញលេញនៅពេលដែលពួកគេត្រូវធ្វើសកម្មភាព34ការអត់ធ្មត់គឺជាទម្រង់ខ្ពស់បំផុតនៃការគោរពខ្លួនឯងដោយមិនបោះបង់គោលដៅចំណែកឯការពន្យាពេលគឺជាការក្បត់ខ្លួនឯងដោយការលួចយកពេលវេលានៃអនាគតមកចាយវាចោលនៅពេលដែលយើងអត់ធ្មត់និងធ្វើតាមផែនការយើងកំពុងតែផ្ញើសារទៅកាន់ខ្លួនឯងថាខ្ញុំមានតម្លៃហើយគោលដៅរបស់ខ្ញុំគឺសំខាន់នេះគឺជាការកសាងនៅការគោរពចំពោះខ្លួនឯងហើយផ្ទុយទៅវិញការពន្យាពេលគឺជាការលួចយកសេចក្តីសុខពីអនាគតមកប្រើនៅពេលនេះយើងកំពុងតែបង្កើតបំណុលនៅពេលវេលានិងបំណុលនៃការងារឲ្យខ្លួនឯងនៅថ្ងៃស្អែកដែលយើងជាអ្នកដោះស្រាយទង្វើនេះគឺជាការក្បត់ទំនុកចិត្តលើខ្លួនឯងដែលធ្វើឲ្យយើងបាត់បង់តម្លៃនិងភាពជឿជាក់នៅក្នុងនាមជាម្ចាស់នៃជីវិតរបស់ខ្លួនឯង35ចុងក្រោយការអត់ធ្មត់គឺជាការផ្ដល់ឱកាសឲ្យខ្លួនឯងធ្វើបានល្អជាងមុនចំណែកឯការពន្យាពេលគឺជាការបិទឱកាសខ្លួនឯងមិនឲ្យធ្វើអ្វីសោះ
សរុបចុងក្រោយមកការអត់ធ្មត់គឺជាទង្វើនៃសេចក្តីស្រឡាញ់ចំពោះខ្លួនឯងដោយផ្ដល់ពេលវេលាឲ្យខ្លួនឯងបានរីកចម្រើននិងអភិវឌ្ឍសមត្ថភាពវាជាការបើកទ្វារទទួលយកលទ្ធភាពថ្មីៗនិងភាពជោគជ័យដែលធំធេងជាងមុននៅថ្ងៃអនាគតប៉ុន្តែការពន្យាពេលវិញវាជាទង្វើនៃការបំផ្លាញខ្លួនឯងដោយបិទផ្លូវនិងកាត់បន្ថយសក្តានុពលរបស់ខ្លួនឯងដែលមានរាល់ពេលដែលយើងពន្យាពេលគឺយើងកំពុងតែបដិសេធឱកាសដែលពិភពលោកផ្ដល់ឲ្យយើងក្នុងការបញ្ចេញស្នាដៃភាពខុសគ្នាចុងក្រោយនេះគឺអ្នកដែលពូកែអត់ធ្មត់ជាអ្នកបង្កើតអនាគតចំណែកឯអ្នកពន្យាពេលគឺជាអ្នកសម្លាប់អនាគតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា